សម្រាប់ការលំបាកពលរដ្ឋភិសិកយុវជនគណបកប្រជាជនកម្ពុជាអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលផ្ដល់ការបណ្ដុះបណ្ដាលជំនាញផលិតសាប៊ូលាងចានចែកកង់សម្ភារៈសិក្សាដាំដើមឈើនិងអំពូលសូឡាក្នុងភូមិស្លក្រាមក្នុងថ្ងៃទី2នៃបេសកកម្មមនុស្សធម៌ចូលរួមសម្រាប់ការលំបាករបស់ប្រជាពលរដ្ឋភិសិកស្ថិតនៅក្នុងភូមិស្លក្រាមឃុំស្លក្រាមស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យនៅថ្ងៃទី15ខែឧសភាឆ្នាំ2026ឯកឧត្តមខុនណាវិតអនុប្រធានគណៈកម្មាធិការគណបកប្រជាជនកម្ពុជាអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលអរសនិងជាប្រធានយុវជនគណៈកម្មាធិការគណបកប្រជាជនកម្ពុជាអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលដែលទទួលការស្វាគមន៍និងចូលរួមដោយឯកឧត្តមអ៊ុំរិត្រីប្រធានគណៈកម្មាធិការគណបកប្រជាជនកម្ពុជាខេត្តបន្ទាយមានជ័យនិងជាអភិបាលខេត្តបន្ទាយមានជ័យបានអញ្ជើញដាំដើមឈើដំឡើងអំពូលសូឡាបំភ្លឺក្នុងភូមិអញ្ជើញពិនិត្យការបណ្ដុះបណ្ដាលជំនាញផលិតសាប៊ូលាងចាននិងអញ្ជើញចែកសម្ភារៈសិក្សាមានតុកៅអីកុំព្យូទ័រម៉ាស៊ីន printer និងថ្នាំពេទ្យជូនដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូនិងគ្រូពេទ្យផងដែរឯកឧត្តមអ៊ុំរិត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់យុវជនគណបកអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលដែលបានស្ម័គ្រចិត្តចំណាយពេលវេលាថវិកានិងកម្លាំងកាយចិត្តធ្វើសកម្មភាពមនុស្សធម៌លើកទឹកចិត្តនិងស្វែងយល់សុខទុក្ខពលរដ្ឋភិសិកនៅគ្រាលំបាកដោយផ្ទាល់នៅពេលនេះឯកឧត្តមបានរាយការណ៍អំពីស្ថានភាពជាក់ស្ដែងរបស់ប្រជាពលរដ្ឋភិសិកជាង 2000 គ្រួសារដែលកំពុងស្នាក់នៅបណ្ដោះអាសន្នក្នុងលំនៅឋានសម្រាប់ចែកជូនអតីតយុទ្ធជននិងនិវត្តជនក្នុងភូមិស្លក្រាមនេះឯកឧត្តមបានគូបញ្ជាក់ថាពលរដ្ឋទាំងអស់នេះមិនទាន់អាចវិលត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគាត់បាននោះឡើយដោយសារការគ្រប់គ្រងខុសច្បាប់របស់ទាហានថៃការរស់នៅបណ្ដោះអាសន្នរបស់ពលរដ្ឋភាគសឹកទាំងអស់នៅទីនេះបានទទួលការយកចិត្តទុកដាក់ជាទីបំផុតពីសំណាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរាជរដ្ឋាភិបាលបានតបណ្ដាញទឹកអគ្គិសនីកសាងប្រព័ន្ធលូផ្លូវគមនាគមន៍ផ្ដល់សេវាសុខាភិបាលនិងការអប់រំជូនពលរដ្ឋបានប្រសើរជាលំដាប់ធ្វើឲ្យការរស់នៅរបស់ពលរដ្ឋនៅទីនេះមានភាពកក់ក្ដៅនិងជឿជាក់បំផុតលើរាជរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសថៃតាមរយៈយន្តការការទូតសន្តិវិធីនិងអត់ធ្មត់ស្ងាត់តែមិនស្ងៀមដែលកំពុងទទួលបានព្រៀបឈ្នះជាបន្តបន្ទាប់នៅក្នុងការនោះឯកឧត្តមខុនណាវិតបានពំនាំនៅការផ្ដាំផ្ញើសារសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជានិងជាប្រធានប្រសិទ្ធិសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអនុប្រធានគណបកប្រជាជនកម្ពុជាប្រធានយុវជនគណបកថ្នាក់កណ្ដាលនិងជានាយករដ្ឋមន្ត្រីនិងសម្ដេចមហារដ្ឋាភិបាលធិបតីខុនសូដារីសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានិងជាប្រធានរដ្ឋាភិបាលជូនចំពោះឯកឧត្តមលោកជំទាវលោកស្រីបងប្អូនទាំងអស់គ្នាដែលមានវត្តមានក្នុងអង្គពិធីទាំងមូលឯកឧត្តមបានគូបញ្ជាក់ថាឋានៈដឹកនាំទាំងអស់តែងតែគិតគូរនិងខ្វល់ខ្វាយជាប់ជានិច្ចពីសុខទុក្ខនិងការរស់នៅរបស់បងប្អូនទាំងអស់សកម្មភាពមនុស្សធម៌ដែលយុវជនគណបកអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលធ្វើនៅពេលនេះគឺជាវប្បធម៌មិនបោះបង់ពលរដ្ឋណាម្នាក់ចោលរបស់គណបកប្រជាជនកម្ពុជាឯកឧត្តមប្រធានយុវជនគណបកអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលបានផ្ដាំផ្ញើជូនពលរដ្ឋឲ្យខិតខំក្រេបជញ្ជក់លើការសិក្សាជំនាញផលិតសាប៊ូលាងចានដែលជាតម្រូវការប្រចាំថ្ងៃក្នុងសហគមន៍ចេះជំនាញនេះអាចរកចំណូលសម្រាប់ផ្គត់ផ្គង់គ្រួសារបាននិងចូលរួមកាត់បន្ថយការចំណាយរបស់ពលរដ្ឋក្នុងភូមិដោយសារផលិតផលក្នុងមូលដ្ឋាននឹងមានតម្លៃទាបជាងទីផ្សារឯកឧត្តមខុនណាវិតបានលើកទឹកចិត្តដល់កុមារាកុមារីនិងយុវជនឲ្យខិតខំរៀនសូត្រពីព្រោះថាចំណេះវិជ្ជាមានសារៈសំខាន់នៅក្នុងជីវិតនិងដើម្បីកសាងបានធនធានមនុស្សប្រកបដោយសមត្ថភាពនិងសីលធម៌សម្ភារៈដែលយុវជនគណបកអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលចែកជូនសិស្សានុសិស្សសាលារៀននិងមណ្ឌលសុខភាពនៅក្នុងឱកាសនេះមានកុំព្យូទ័រចំនួន11គ្រឿងម៉ាស៊ីន printer ចំនួន5គ្រឿងកង់100គ្រឿងសៀវភៅសរសេរ1500ក្បាលប៊ិច3000ដើមខ្មៅដៃ1500ដើមកៅអីបត់144គ្រឿងរទេះជន់ពីការ10គ្រឿងនិងអំពូលសូឡាចំនួន10គ្រឿងសូមជម្រាបជូនថាចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែឧសភាឆ្នាំ2026នេះយុវជនគណបកប្រជាជនកម្ពុជានៃអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលបានរៀបចំកម្មវិធីចូលរួមលើកកម្ពស់ជីវភាពបរិស្ថាននិងប្រឹក្សាយោបល់ជាមួយពលរដ្ឋភាគសឹកក្នុងគោលបំណងផ្សារភ្ជាប់សុខទុក្ខជាមួយពលរដ្ឋភាគសឹកតាមរយៈកម្មវិធីនេះយុវជនអគ្គលេខាធិការដ្ឋានរដ្ឋាភិបាលបានចូលរួមដាំដើមឈើចំនួន300ដើមនៅតាមផ្លូវសាធារណៈក្នុងភូមិផ្ដល់ដើមឈើហូបផ្លែនិងបន្លែ10មុខជូនគ្រួសារជនភៀសសឹកដែលមានពិការភាពចំនួន200គ្រួសារនិងអប់រំជំនាញផលិតសាប៊ូដល់គ្រួសារពលរដ្ឋចំនួន54គ្រួសារដើម្បីឲ្យពួកគាត់មានមុខរបរអាចរកប្រាក់ចំណូលសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារផងដែរបន្ទាប់មកប្រតិភូយុវជនគណបកប្រជាជនកម្ពុជាអគ្គលេខាធិការដ្ឋានរដ្ឋាភិបាល
អមដំណើរដោយឯកឧត្តមអ៊ុំរាត្រីបានចូលពិនិត្យដោយផ្ទាល់តំបន់ឈ្លានពាននិងគ្រប់គ្រងដោយខុសច្បាប់របស់យោធាថៃលើដែនអធិបតេយ្យកម្ពុជានៅក្នុងភូមិព្រៃច័ន្ទនិងភូមិជោគជ័យផងដែរ